បាទថ្ងៃនេះខ្ញុំមានតម្លៃពិសេសសម្រាប់បងប្អូនកុំភ្លេចដាក់លេខរៀងនិងលេខទូរស័ព្ទទីតាំងបងប្អូននៅភ្នំពេញដាក់ថានៅភ្នំពេញបងនៅខេត្តជួយផ្ញើលុយមកលេខ076ការ៉េ9833ដងហើយវាហើយជួយដាក់នៅក្នុងប្រអប់សារបាទថ្ងៃនេះខ្ញុំមានគ្រប់សេរីតែម្ដងប្រភេទគេហៅ RGG6 RAM 4 64G លក់ជូនត្រឹមតែ160ដុល្លារទេស្អាតតែម្ដងមាន3ពណ៌បាទពណ៌ខ្មៅពណ៌កាឈូកនិងពណ៌ខៀវiPhone 6 Plus 64G បាទលក់ជូនបងប្អូនតែ135ដុល្លារទេ 64G និងប្រភេទបាទ109 A6 Plus លក់ជូនបងប្អូនត្រឹមតែបាទ115ដុល្លារទេ RAM 32 A6 Plus បាទនិងប្រភេទ iPhone X លេខរៀងទី110លក់ជូនតែ390ដុល្លារទេ Grade A ស្អាតតែម្ដងបងប្អូនយកឆ្នាំងយកកាស screen យកស្រោមយកតានា410ដុល្លារ Grade A iPhone X ប៉ះសនេះនិងប្រភេទបាទ112 A5 2015បាទលក់ជូនតែ45ដុល្លារទេមានខ្មៅមានសមានពណ៌ Gold បាទនិង113 A5 2017លក់ជូនបងប្អូនត្រឹមតែ85ដុល្លារទេមានឆ្នាំងមានកាសមានស្រោមមាន screen មួយ set និង114បងប្អូន Q7 RAM 4 32G លក់ឲ្យបងប្អូនតែ50ដុល្លារទេនិង115 A7 2016មានសមានខ្មៅមានឈូក72ដុល្លារ Grade A តែម្ដងនិង116បងប្អូនមក model នេះគឺប្រភេទគេហៅថា iPhone 7 Plus មក 32G ពណ៌ Rose Gold Grade A សម្រាប់អេក្រង់ screen មកសំណុំតែម្ដង210ដុល្លារបងប្អូនមានត្រូវការយកឆ្នាំងយកកាសយក screen យកស្រោមយកតានា time power bank 230ដុល្លារ7 Plus 32G ស្អាតតែម្ដងនិង117J7 2017តែ75ដុល្លារទេ model នេះគឺ RAM 32 118 A6 2018លក់ជូនតែ85ទេ119បាទមានទេគឺ120 A6 A5 2016លក់ជូនតែ62ដុល្លារទេបាទ Q6 121លក់តែ38ដុល្លារទេ RAM 32នឹងបាទ P9 លក់85ដុល្លារលេខរៀងទី122ដែល 432G 123បង K10 36ដុល្លារ35 124 LG skin លក់ជូនតែ39ដុល្លារទេកុំជួយភ្លេចជួយ share ឲ្យបាន10 20មកបាទ model នេះគឺ V30 លក់ឲ្យតែ115និងមានឆ្នាំមានកាមេរ៉ាគិនរមមានតានា125 V30 និង V30+ បាទនឹង129 Nova 3E មានតែទូរស័ព្ទ115ដុល្លារ RAM 4 32G និងប្រអប់មានឆ្នាំមានកាសមានតានាលក់ជូនត្រឹមតែ130ដុល្លារទេបាទអញ្ចឹង126 RAM 432 Nova 3E 115ដុល្លារនិង127លក់ជូនតែ48ដុល្លារទេបាទ P9 Line 128 A6 A8 2016តា85ដុល្លារទេ129 GTX 33ដុល្លារ130បាទ Stylo 2 42ដុល្លារទេ model នេះប្រាក់បិច131បងប្អូនមានពណ៌ខ្មៅនិងពណ៌ Rose Gold លក់តា580ទេនិង600ដុល្លារបាទលក់ជូនពណ៌ Gold បាទ 64G 132លក់ជូនតា33ដុល្លារទេ133បាទ RG ដែរ35ដុល្លារ134មកលក់ជូនបងប្អូនតែ35ដុល្លារទេតានាជូនណាល្អហើយទូស្ដាងស្លីម
136 35 ណាលក់ជូនបងប្អូនតែ65ដុល្លារទេអឺជីជីសិចបាទរ៉េ432 136តែ50ដុល្លារទេជី5 137 10 লাই លក់ជូនតែ62ដុល្លារទេរ៉េ332បាទ138លក់ជូនបងប្អូនតែ35ដុល្លារទេប្រភេទ RG HK នេះ139ប្រភេទ J6 2000បាទ18លក់ជូនតែ72ដុល្លារទេមានគូពណ៌140 55ដុល្លារ On the van 2015 141តែ53ដុល្លារទេ J7 27 142 GX2 35ដុល្លារ143បងប្អូនលក់ជូនបងត្រឹមតែ100ដុល្លារទេបាទ A7 2017ប្រភេទ X420 លក់ជូនតែ70ដុល្លារទេ G Pro 2 145លក់តែ42ដុល្លារទេ146 48ដុល្លារ X400 X510 X415 147 45ដុល្លារអឺ G Series នេះធូរថ្លៃមែនទេ148 X410 តែ40ដុល្លារទេ149 36ដុល្លារ X400 បាទ150 35ដុល្លារ Stylo 1ប្រើមិនល្អមែនទេ151ប្រភេទ G4 លក់តែ40ដុល្លារទេ G4 ស្អាតខ្នងស្បែក152 On the van 2016លក់តែ52ដុល្លារ55 153J3 2016 J5 2015 45ដុល្លារ154 60ដុល្លារបាទ J7 2016 15 J Y62 52ដុល្លារ Huawei ថ្មកាន Neo តា40ដុល្លារនេះ Note 3 Neo បាទនឹង57 33ដុល្លារ K120 បាទនឹង158តា70ដុល្លារទេJ7 2016ថោកមែនទេ159 A8 Star តា225ទេ160 Q8 2018តែ85ដុល្លារទេ iPhone 8លក់ជូនត្រឹមតែ250ដុល្លារពណ៌ Gold ស្អាតតែម្ដងមានឆ្នាំមានការមានស្រោមមានគិន260ដុល្លារ GC តែ36ដុល្លារទេបងប្អូនមក GC បាននឹងប្រភេទ163ប្រភេទ Nova CE ប្រអប់មានឆ្នាំមានការមានស្រោមមានគិនតា3ខែ130ដុល្លារនឹងប្រភេទបាទ7 Plus 32G កប់មេតែម្ដងនេះស្អាតមែនតើគឺ210ដុល្លារមានឆ្នាំមានកាសមានច្រើមានគិនមានធានាមួយខែថែម power bank 230ដុល្លារទាំងអេក្រង់ទាំង scan ទាំងកញ្ចក់ទាំងរង្វក់ទាំងថ្មទាំងកាមេរ៉ាគឺល្អទាំងអស់ធានាជូនមួយខែត្រឹមត្រូវបាននឹង165គឺលេខរៀងតម្លៃតាមតែ125ដុល្លារទេប្រភេទ RG X620 និងចុងក្រោយ166លក់ជូនតែ36ដុល្លារទេនិង A50S ប្រអប់បាទរបស់ក្រុមហ៊ុនធានាជូន1ឆ្នាំ235ដុល្លារយកធានា250ខ្ញុំបានមកតិចចម្លែកបងប្អូនទាំងនេះកុំភ្លេចជួយ Share និងចែករំលែកវីដេអូនេះហើយកុំភ្លេចជួយគាំទ្រផងខ្ញុំបានមកតិចសូមអរគុណសូមជម្រាបលាជួបគ្នានៅពេលក្រោយ